ឃើញពីមុនខ្លាំងហើយមិនខ្លាំងទេឡើយម៉េចចង់ទៅណាម៉ាណែប្រញាប់ទៅណាម៉េចឥឡូវស្លូតដោយកូនឆ្មាអញ្ចឹងពេលឯងមានគ្នាឯងនេះដូចជាមេខ្លាអញ្ចឹងឥឡូវបាក់ស្បាហើយហ៎លេងថយចេញណាយកវាទៅកន្លែងស្ងាត់ណាតាមចំណុំប៉ោអាយទៅចោះអាយសាច់ឌឺឯងបានចាំយើងឆ្នាក់ទេអាយម្ដងអាយសាច់ស្អីនាងរមនីហាអ្នកឈួតមែនអើគឺយើងឈួតហើយយើងឈួតហើយចង់រួយក៏ធ្វើមកធ្វើមកកើណបាទចាំយើងឲ្យស្គាល់ថាស្អីគឺជាស្អីទៅកោនេះឃើញពេលរហូតស្លាញ់មែនអមយំវិញតែចាំហ៊ានទាំងខ្សែករបស់យើងផងអញចង់ស្លាប់ហើយមែនហ៎បែនមិនទេលីងយីលីងយីនេះរំលឹកអូនឹងអីខ្លាំងដល់ពុកម៉ាក់យើងផងហ៎នេះមិននាងអែមខ្លាចងាប់ទេមែនទេរំលឹកអូគាត់អូអូជេ
បើចង់យំក៏យំអត់ចិត្តដែរខ្ញុំលែងមានអ្នកគេនៅជិតខ្ញុំទៀតទេប៉ាក៏អត់មានហើយប៉ាក៏មកបងខ្ញុំចោលទៀតដែរខ្ញុំលែងមានអ្នកគេនៅជិតខ្ញុំហើយបងបងមិនចង់យំក៏យំអស់ចិត្តណាពូនចាំយំហើយចាំយើងទៅផ្ទះវិញមិននោះទៀតឯម៉ែនេះគឺពិតមែនហើយណាណែនេះអីឡាក្មេងម្នាក់នោះគួរឲ្យសោកគួរឲ្យខ្លាចពិតមែនណាក្មេងនោះជាអ្នកណាហើយមកពីណាប្រាប់យើងអស់មើលគឺនោះក្មេងម្នាក់នោះឯណាណែនេះអីឡាក្មេងនេះម៉ែនេះដែលបងទៅធ្វើជាអាណាព្យាបាលគេអីឡាទៅតាមវិញសិនណាជួយវិញប៉ុន្តែនោះទៅរំនេះទៅសម្ងាត់នោះមិនមែនណាស់ណានេះអីឡាមើលចាស់ធ្វើជារកគួរឲ្យសពអ្នកប្រុសតាមវារហូតគ្មានពេលធ្វើស្អីផ្សេងទេក្មេងនឹងវាជាពីណាហើយវាមកពីណាហើយឯងបានជាហ៊ានសន្សាជាមួយមុខនោះអញ្ចឹងអ្នកម្នាក់នោះគឺជាកូនស្រីមើលសម្លាញ់របស់អ្នកស្រីធំហើយអ្នកស្រីធំហ្នឹងឆ្លៃនឹងហួងហាញវាខ្លាំងណាស់មិនតែខ្ញុំហ្នឹងស្អប់វាខ្លាំងណាស់ណានេះអីឡាណានេះអីឡាគួរតែចាត់ការវាចេញទៅណាក្មេងនោះថែមទាំងឆ្លើយធ្វើជារកដូចមានតែឯងអញ្ចឹងបងសេមអ្នកហ្នឹងឯងដែលវាយខ្ញុំមកហូតបែងជួយរកគេទៅធ្វើខ្ញុំតិចមុនណាណាសេមអ្នកហ្នឹងឯងដែលតាមរករឿងរំលាមចេះឈប់សោះបើឯងមិនឈប់ទេស្រីក៏យើងចាប់កើតដែរអាយហិងមរៀបអូនជាផងហើយវ៉ៃចប់ម៉ាហាបូលីខ្ញុំឃើញនឹងយំសង្ស្លាប់ខ្ញុំស្មាតតានាងកាយចរិតតាប៉ុន្តែនៅតែបកកោរឿងខ្ញុំតាមចិត្តការតដែរជីវិតនាងមកកាត់តែចង់ការចរិតខ្លះហ៎ចរិតខ្ញុំចឹងម៉ាក់ប៉ាខ្ញុំមិនខ្វល់ពីខ្ញុំផងព្រួយមកខ្វល់អីបើបបាក់ខាងណាដេញខ្ញុំចេញហើយបើខ្ញុំដេញនាងចេញនាងបកកោរជីវិតបកកោររឿងក្តៅក្រហាយដល់អ្នកតីទៀតហើយថ្នាក់ខ្ញុំមិនតាមចិត្តការផងនាងនិហេនប្រហើលខ្ញុំត្រូវការណាគេមកចាត់ចែងរឿងជីវិតរបស់ខ្ញុំឯងខ្ញុំដើរតាមផ្លូវរបស់ខ្ញុំហើយខ្ញុំក៏មិនត្រូវការពួកឯងមករវល់ដែរបើពួកឯងហត់ខ្លាំងណាឈប់ដំណឹងទៅ
ខ្ញុំមិនបានធ្វើការហើយខ្ញុំកុំខ្វល់មកពីនាងមានរឿងរស់ចឹងឯងទៅពីណាពីណាក៏គេមិនធ្វើការនាងដែរសំបីតែប៉ាម៉ាក់នាងក៏លេងខ្វល់ខ្វាយមនុស្សដែលម៉ាក់ឪបោះបង់ចោលគឺជាមនុស្សដែលមានចរិតចំផុតខ្ញុំនិយាយត្រូវអត់ត្រូវឯងចរិតខ្ញុំយ៉ាប់ចឹងហើយកាន់តែយ៉ាប់ចឹងនឹងទៅទៀតបើពួកឯងនៅតាមមករវល់មកខ្ញុំចឹងចរិតនាងគ្មានសល់ពីណាគេទៀតទេនាងក៏ធ្វើខ្លួនខ្លាំងពេកក្នុងមនីនាងមិនចេះដឹងខុសមិនចេះពិចារណាសោះឯងអញ្ចឹងឯងបានប៉ាម៉ាក់របស់នាងស្អប់នាងបបងនាងចោលដែលក៏ស្អប់នាងហ្នឹងគឺវាសំមុខនាងឯងជួតខ្ញុំអីគេនិយាយចឹងឯងខ្ញុំត្រូវការណាគេមកខ្វល់មានប៉ាម៉ាក់ក៏មិនអីទេនាងគ្មានសង្ស័យនាងគ្មានគ្រួសារនាងគ្មានប៉ាម៉ាក់ទេនាងត្រូវនៅជាមួយខ្ញុំខ្ញុំជាអ្នកគ្រប់គ្រងនាងហើយក៏ជាអ្នកព្យាបាលរបស់នាងដែរហូតឡើងខ្ញុំមិនលឿននៅអូយខ្ញុំមិនដឹងហ្នឹងឯងខ្ញុំមិនចង់លឿនហ្នឹងឯងហូតឡើងខ្ញុំលឿនឲ្យលឿនឯងនាងគ្មានពីណាគេទេហើយជីវិតនាងគ្មានសល់អីទៀតដែរខ្ញុំនៅមានប៉ាខ្ញុំខ្ញុំទៅហៅប៉ាខ្ញុំឯងអាយប៉ារបស់នាងស្អប់នាងឯងហើយគ្រប់គ្នាក៏គ្មានពីណាគេចង់ជួយចិត្តនាងទេដែរមិនបានជាឯងចូលចិត្តដើរបកកោរឿងឲ្យគេពិបាកម៉េះប្រមាណដងហើយតែឯងសាងរឿងបោកប្រាស់មកខកប៉ាឯងម៉ាក់នេះឯងធ្វើអញ្ចឹងប៉ាកាន់តែសោកឯងទៅវិញទេប៉ាគ្មានថ្ងៃវល់ត្រឡប់ទៅរកឯងឬមកឯងវិញទេប៉ាត្រូវមើលថែគ្រួសារប៉ាហើយនឹងកូនប៉ាស្ដាប់លឺឲ្យមែនទេប៉ាឯងមិនត្រូវការឯងទៀតទេហើយឯងនឹងម៉ែឯងក៏គ្មានអីពាក់ព័ន្ធជាមួយនឹងពួកយើងដែរទោះបីជាម្ដាយឯងនឹងក្បាលឯងចោលក៏ដោយឯងចង់ទៅងាត់មើលណាក៏ជារឿងរបស់ឯងដែរកុំមកពាក់ព័ន្ធឆាប់ចេញចេញភ្លាមប៉ាប៉ាពិតជាខ្វល់ពីខ្ញុំមែនទេរមនីឯងធំមែនណានិយាយចេះស្អាតគ្នាផងមើលទៅវិញទៅឆាប់ត្រឡប់ទៅរកម៉ែឯងទៅប៉ាលើមិនអីទៅពាក់ព័ន្ធមើលម៉ែឯងទៀតហើយប៉ាត្រូវមើលថែគ្រួសារប៉ាដែរមកពីនាងម្នាក់រឹងរូចឹងឯងទៅពីណាពីណាក៏គេមិនត្រូវការនាងដែរសំបីតែប៉ាម៉ាក់នាងក៏លេងខ្វល់ខ្វាយមនុស្សដែលម៉ាក់ឪបោះបង់ចោលគឺជាមនុស្សដែលមានចរិតចំផុតខ្ញុំនិយាយត្រូវអត់ត្រូវឯងចរិតខ្ញុំយ៉ាប់ចឹងហើយកាន់តែយ៉ាប់ជាងនឹងទៅទៀតបើពួកឯងនៅតាមមករវល់មកខ្ញុំចឹងចរិតនាងគ្មានសល់ពីណាគេទៀតទេនាងក៏ធ្វើខ្លួនខ្លាំងពេកក្នុងមនីនាងមិនចេះដឹងខុសមិនចេះពិចារណាសោះឯងអញ្ចឹងឯងបានប៉ាម៉ាក់របស់នាងស្អប់នាងបោះបង់នាងចោលដែលក៏ស្អប់នាងគឺវាសំមុខនាងឯងរំនេះទៅណាឈប់ឡើងឡានមកទៅទេរំនេះទៅបកកោរឿងនៅណាទេដៃឈប់ឡើងឡានមកណែនេះចង់ទៅណាទៅវិញអត់ទៅឯងមិនខែពួកឯងថាញោមមានម៉ែមានអើមានបងប្អូនអីឯងឥឡូវខ្ញុំចង់ទៅណាតែញោមឲ្យខ្ញុំឡើងតាមផ្លូវខ្ញុំមកកន្លែងខ្ញុំមិនលឿនមកពេលសំដីខ្ញុំធ្វើឲ្យនេះជិះចាប់មកមិនកំហំកាយខ្លួនអាយុទៅតំប៉ាដល់ឆ្នាំមិនតន់ហួពេលទេទៅផ្ទះវិញទៅកែខ្លួនហើយផងខំផងរៀនបើនាងធ្វើខ្លួនឲ្យមានគំនិតគេនៅចិត្តគេនៅចិត្តឯងកុំធ្វើខ្លួនដូចឥឡូវនេះគ្មានបណ្ដាគេចង់នៅចិត្តទេខ្ញុំអត់ចង់ទេហើយខ្ញុំក៏ចង់ទៅវិញដែរខ្ញុំទៅណាក៏បានដែរហើយតែខ្ញុំនេះលេងមកលេងលេងលេងអូអូឈឺណាស់ឈ
ខ្ញុំទៅវិញអើយបងបងណែជួយផងគេក៏បានណែជួយផងមានគេចាប់ខ្ញុំហើយបងណែណែអ្នកឯងធ្វើអីនេះបងមកជួយខ្ញុំខ្ញុំមិនដឹងគាត់ណាគេណែមកចាប់ខ្ញុំហើយបងឯងមើលអត់មានអីអើយជួយនេះចាំមនុស្សលក់ទាំងថ្ងៃត្រង់ហ្មងចាំគាត់ឡើងមកចាំយកទៅប៉ះព្រលឹមហ៎លេណែខ្ញុំបាយខ្ញុំមកទៅប៉ះព្រលឹមហ៎អនុឲ្យមីងសុំទោសណាមីងពិតជាសុំទោសពិតមែនដែលរមនីលេងអីឆ្កួតឆ្កួតបែបនេះឲ្យមីងសុំទោសណាក្មួយណាមិនអីមីងមិនមែនជាកំហុសមីងទេខ្ញុំក៏មិនខឹងមីងដែរបាត់អង្គថាកូនខ្លួនឯងបកកែបកករឿងច្រើនអញ្ចឹងណាយកកូនមកទីនេះត្រូវអីគួរតែយកកូនទៅវិញឯងអនុត្រូវរងភៀសអាម៉ាច្រើនដងណានេះសាតកូនមីងហ្នឹងជាមិនដាច់គេបែបម៉េចអញ្ចឹងមើលកូនណែបានធ្វើតែយកកូនគេមកមើលជាមួយអញ្ចឹងមែនខ្ញុំសុំទោសណាអេឡាបានហើយរឿងនេះពាក់ព័ន្ធជាមួយនឹងអេឡាមិនពាក់ព័ន្ធមិនពាក់ព័ន្ធហ្មងនោះអូនជាសងសារនោះណាអូនឃើញនោះពិបាកដោយសារតែអ្នកដទៃអញ្ចឹងអូនក៏មិនសោកចិត្តដែរចាប់ពីពេលនេះតើមិនបាច់ទៅខ្វល់ជាមួយនឹងក្មេងនោះទៀតទេចង់វាងាប់ឬក៏រស់ឬក៏បែបណាក៏ស្រេចតែវាទៅជាម្ដាយគេគេមិនខ្វល់ផងនោះចាំបាច់ទៅខ្វល់ទៅអីឡាអលែនេះនឹងដោះស្រាយអស់ហើយមីងដាក៏គាត់ប្រាប់លីហើយដែរថាជារឿងយូរច្រឡំពីគ្មានអីធំដុំនេះនោះមិនជារឿងអីធំដុំហ្មងនោះតែគិតថាមុខមាត់នោះនៅក្នុងសង្គមធំប៉ុណ្ណានេះបើមានអ្នកសារព័ត៌មានឬក៏ណាគេម្នាក់មកស្គាល់នោះហើយគេមើលឃើញថានោះនេះចេញចូលប៉ូលីសដូចជាផ្សារទំនើបអញ្ចឹងណាតែគេនឹងគិតមកជើជាសាច់ញាតិក៏មិនមែនជាកូនចៅបងប្អូនអីក៏មិនមែនឈប់លវជាមួយនឹងពេញចង្រៃនោះទៀតណាឲ្យមីងសំទោសគឺមកពីមីងគ្មានលទ្ធភាពបដៅណែនាំកូនចាប់ពីពេលនេះទៅនោះឈប់មកពាក់ព័ន្ធជាមួយរមនីទៀតទៅរឿងរមនីចាំមីងអ្នកតាមគេខ្លួនឯងណាឲ្យមីងសំទោសហើយមីងសំទោសពិតមែនដែលរំខានពេលក្មួយមកជាច្រើនណាបាទដល់កំហុសអញ្ចឹងគឺល្អហើយហើយចាប់ពីថ្ងៃនេះទៅមិនមកជួបគ្នាទៀតទេនោះมันមកតែខ្វាយខ្វល់តិចតែណាឲ្យរឿងហ្នឹងចាប់ត្រឹមនឹងចង់មែនហើយអ្នកប្រុសតាំងពីអ្នកប្រុសទៅតាក់ទៅជាមួយនឹងក្មេងស្រីអន់ជ្រឹមម្នាក់នោះអ្នកប្រុសមានរឿងរហូតលោកមុនណាត្រូវគេចោទថាចាប់រំលោភទំរាំតែដោះស្រាយរួចប្រើពេលឡើងយូរមកឥឡូវចោទថាជួយដោះមនុស្សទៀតក្មេងនេះមិនឡងចម្រើនទេណាអ្នកប្រុសមែនហើយនោះនោះមិនបាច់ទៅមានអារម្មណ៍ខុសជាមួយនឹងមីងម្នាក់នោះទេក្មេងនោះគឺជាក្មេងពៀមិនថាយើងប្រឹងប្រែងជួយយ៉ាងណាក៏មិនផុតពីកន្លែងថោកទាបនឹងដែរនាងមកពីកន្លែងខុសពីពួកយើងនាងគ្មានចំណេះដឹងមិនស័ក្តិសមជាមួយនឹងការឈុំច្រៃរបស់ពួកយើងទេណាអ្នកស្រីធំក៏អញ្ចឹងដែរមិនដឹងជាយកក្មេងស្រីមកពីណាទេយកមកឲ្យអ្នកប្រុសមើលថែនេះបើមិនប្រាប់ថាជាកូនមានម្ដាយខ្ញុំគិតថាជាក្មេងកំព្រាមកពីកន្លែងថោកថោកទាបហីមែនទេអ្នកនាងអេឡាជាទីស្រឡាញ់មែនណានោះនោះអាចគួរតែសប្បាយចិត្តទៅវិញទេដែលពេលនេះមិនបាច់ទៅធ្វើជាអាណាព្យាបាលរបស់អ្នកណាទៀតហើយនាងនោះសោកតក់យ៉ាងណាឬក៏ស្លាប់យ៉ាងណាក៏យើងមិនបាច់ទៅខ្វល់ខ្វល់ដែរនោះនេះនោះមានរឿងអីណោះ
ខ្ញុំទៅរករមនីនោនោនោឈប់ភ្លាមណានេះអ្នកនាងអេឡាមើលចុះនេះពួកយើងហ៎ខំនិយាយមួយថ្ងៃអីអ្នកប្រុសនៅតែធ្វើច្រឹងចឹងមិនដែលឬមួយក៏អ្នកប្រុសឆ្លាញ់និយាយស្អីឆ្លៃស្អីហ៎គឺអ្នកប្រុសឯងនឹងឆ្លាញ់ក្មេងស្រីម្នាក់នោះណាមានអីកំពុងនិយាយស្អីនោះស្អីមិនចង់តិចយើងទេថាមិនងាប់ភ្លាមអត់ទេទេមិនចង់បានអីចឹងឯងខ្ញុំគ្រាន់តែនិយាយបង្ការទុកមុនខ្ញុំខ្លាចតែអ្នកនាងធ្លាក់ដំណើរជីអឺអញ្ចឹងខ្ញុំធ្វើហូបសិនណាអ្នកនាងអេឡាមកគំសង្ឃឹមមិនសោះណាថាខ្ញុំនឹងអាចមកទៅស្លាញ់វាខ្ញុំមិនអង្គរឿងនេះកាលឡើងចដាច់ខាតជាមួយខ្ញុំអត់ទៅទេឡើងខ្ញុំមកខ្ញុំប្រាប់ហើយថាខ្ញុំមិនទៅតាមពូណាខ្ញុំត្រូវដល់តាមខ្លួនខ្ញុំណែពូលឺរំលីឲ្យលេខអត់ថាចេះអញក៏មកបាក់ពន់នាងត្រូវទៅជាមួយខ្ញុំពូបាក់ពន់មិនខ្ញុំជំរាបប្រាប់រំលីខ្ញុំប្រមៃបើឯងច្បាប់រំលីខ្ញុំប្រាប់ពូហើយហើយថាខ្ញុំដល់តាមខ្លួនខ្ញុំមិនបានសាប់នាងចាស់នាងប្រាប់មិនតែខ្ញុំអនុញ្ញាតហោះបើឯងចាត់ការសាក់មើលសាក់មើលលវជាមួយនឹងហឹងនេះខ្ញុំនឹងប្តឹងប៉លីសពីបាត់ដែលពូឯងជួយគ្រងញៀនហើយប្រាប់ពីបាត់ដែលពួកឯងលក់ថ្នាំទៀតចង់ឲ្យប៉ាមកវាយដឹងអញ្ចឹងហ៎តែពួកយើងទាំងអស់គ្នាគេច្រឡាក់ដើរលេងហ៎មិនបានជួគ្រឿងញៀនអីទេត្រូវហ៎ពួកគ្មានសិទ្ធិមិនចាប់ប្រកាន់គេប្រែប្រាស់ហ៎ពួកគេក៏មិនបានធ្វើអញ្ចឹងណាមិនបានធ្វើក៏ដោយក៏ខ្ញុំនឹងប្តឹងប៉លីសចោទពួកឯងចាប់ជួគុកតតបានបើសិនជានាងព្រមទៅតាខ្ញុំទេខ្ញុំឲ្យទៅឯងចង់ឲ្យមើលប្រាប់របស់ពួកឯងជួគុកមែនទេបានអញ្ចឹងចាំខ្ញុំប្តឹងប៉លីសខ្ញុំឲ្យទៅអត់ទេអត់ទេកុំធ្វើអញ្ចឹងណាអមែនបងម៉ែខ្ញុំដឹងក៏ស្ដីឲ្យខ្ញុំសំខាន់ហ្នឹងពួកឯងយើងទៅពួកឯងយើងខ្ញុំឲ្យទៅអត់ទេយើងរកយើងហើយនេះយើងចាំឡើងយើងយើងឆ្លៃយើងនេះខ្ញុំមកខ្ញុំខាងនេះខ្ញុំនេះយើងនេះយើងហេអូឡាញ៉ាខ្ញុំទៅហៅបាត់ប្រាក់ខ្ញុំមកខ្ញុំទៅមកពួកឯងទេបើនាងទៅតាមពួកគេនាងក៏គ្មានពួកគេនៅចិត្តដែរពួកគេប្រកាសចប់គុកមកខាននេះនាងមិនតែធ្វើឲ្យប៉ាម៉ាក់នាងពិបាកឯងនាងក៏អស់ពួកគេទៅជាមួយដែរពួកគេមិនបានទៅជួបថ្នាំជួបស្អីឯងពួកឯងគឺទៅដល់ចោតគេថាប្រេះផ្ដាសអញ្ចឹងប្រយ័ត្នតែខ្ញុំប៉ណ្ណឹងវិញអលែងនាងនៅក្មេងខ្លាំងណាស់ទោះបីជាគេមិនបានធ្វើក៏ខ្ញុំអាចរកផតតាមមកហុំខ្លួនពួកគេបានដែរឆាប់ឡើងឡានតាមសមួរមុននឹងខ្ញុំធ្វើមែនខ្ញុំមិនទៅឯងឡែងឡែងជួយផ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 ងស្ងាត់មាត់បើមិនចោលខ្ញុំរំលោភនឹងឥឡូវនេះទេឆាប់ឡើងឡានតាមសមួរមុននឹងយើងធ្វើរដែលនឹងស្មាមដល់យោអុយចាំឲ្យខ្ញុំថយពួកបបាយមេធានីសំខាន់នេះចាំមើលyou
ភ្នូភ្នំញ៉ាំមកកន្លែងណាហ្នឹងលោកនៅជួយម៉ាយបាទអូកុំប្រៀបបសាថានំញ៉ាំមកលក់ណាមិនបានធ្វើចឹងហានាងជាអ្នកបខំខ្ញុំមកខ្ញុំនាំនាងមកកន្លែងនេះខ្លួនឯងណាថាមែនមែនថានំមកលក់អើលក់ហាអពុជគាត់អពុជថាអពុជអមនុស្សជួយដល់ផ្លឹកភេទអើយលោកអនុជួយម៉ាយបាទបន្ទប់សម្រាប់លោកអនុញ៉ាំបានរៀបចំហើយអស់ហើយសូមអញ្ជើញលោកអនុណែណែអពុជគាត់អពុជណែអពុជថោកទៀតអូយអពុជគាត់ថានយ៉ាអពុជថោកតែអពុជនោះអើយជគាត់អាយឡាយឡាយឡាយផ្នោអើរកយកតែអពុជនោះជគាត់យ៉ាងថោកទៀតមកទៅច្រឡំអើយបិទមាត់មើលតែខ្ញុំអស់ការធ្វើជាងនេះខ្ញុំមកឈប់ឯងពូនោះនាំខ្ញុំមកនៅត្រីហ៎កុំប្រាប់តែសោះថានាំខ្ញុំមកលក់ក្នុងនេះធាត់បានណាខុសច្បាប់វិញខ្ញុំមកចូលទៅនឹងខ្ញុំចង់ទៅវិញខ្ញុំស្ងាត់មកខ្ញុំអត់ចង់ស្ងាត់ខ្ញុំមកស្ងាត់បើតែប្រាប់ខ្ញុំតាមនាំនឹងថាខ្ញុំនាំខ្ញុំមកទីនេះគឺព្រោះតែបានលោកនាយកខ្ញុំមកដល់ហើយអូចង់នាំខ្ញុំយកមកលក់ឯអបែមួយនឹងមិនមកខាងចាស់ពូនោះទៅចង់អត់បានណានាំខ្ញុំមកលក់ឯគេចឹងហ៎អូនឹងខុសច្បាប់ហ៎អពុជរ៉ាអពុជិនដល់មនុស្សអពុជកាជិះអពុជកាពូនោះអពុជឈប់ឈប់ពីមកខ្ញុំអត់ឈប់ឈប់ទេខ្ញុំឈប់ចឹងពួកបងឯងនាំខ្ញុំមកថៃហាប្រយ័ត្នខ្ញុំសម្រាប់ពួកឯងចောင်းហើយខ្ញុំប្រាប់មកហើយប្រយ័ត្នតែខ្ញុំសម្រាប់ចောင်းហើយលឺអើយខ្លាំងមែនខ្ញុំបាននាំអ្នកមកលក់ខ្លួននៅមួយកំហល់ស៊ីផ្លេតផ្លេតអីតែបើសិនជានាងមិនព្រមជប់ស្រែកលោលាប់រៀបរាស់ទៀតទេខ្ញុំមិនធ្វើមែនមិនខានទេខ្ញុំមិនជឿនាងមិនទេត្រូវដូរសាលាបដូរមិនយ៉ាងណឹងមិនណាគេនិយាយណាគេថាខ្ញុំបាននិយាយណាចាប់ពីពេលនេះតទៅនាងត្រូវមិននៅទីនេះហើយក៏បដូរសាលាមករៀននៅទីនេះដែរតបខ្ញុំគិតថាទីនេះគឺជាចំណុចទី2ព្រោះតែគិតថានាងចេះកែខ្លួនមិនតែនាងមិនកែសោះអញ្ចឹងហើយខ្ញុំត្រូវនាំនាងមកទីនេះឲ្យបានមកបដូរមកនឹងមកចោតមកយកព្រមទេព្រោះមិនអាចអាការតែឯងបានទេញ៉ោព្រមមិននឹងឯងខ្ញុំចង់ត្រឡប់ទៅវិញខ្ញុំអត់មានចង់នឹងឯងយើងទៅណាបានអូយតែនៅទីនេះបើសិនជានាងមិនកែចរិតទេនាងក៏ត្រូវនៅទីនេះអស់មួយជីវិតដូចគ្នានៅទីនេះគ្មានមិត្តភក្តិដែលចរិតចាប់ចាប់របស់នាងទេតបខ្ញុំខំតែអាណិតឃើញយំស្រែកដុល្លារក៏តែនាងអាចកាយដូចដើមវិញប៉ុន្តែមនុស្សដែលចិត្តយ៉ាប់គឺនៅតែយ៉ាប់ដដែលត្រូវឯងខ្ញុំប្រយ័ត្នអញ្ចឹងដល់ប្រឯងប្រឡែងខ្ញុំទៅវិញខ្ញុំចង់ត្រឡប់ទៅវិញអត់មានចង់នឹងហ្នឹងខ្ញុំចង់ត្រឡប់ទៅវិញខ្ញុំចង់នាងទៅណាម្បានជីវិតនាងថ្មីក៏ត្រូវចាប់ដើមពេលនេះដែររឿងផ្ទៃឈ្មោះខ្ញុំបានផ្ទៃឈ្មោះមកសាលាមកខេត្តវិញហើយលោកអនុហើយសំលៀកបំពាក់ក៏បានរៀបចំរួចអស់ដែរខ្ញុំមកចង់មើលនឹងទេខ្ញុំចង់ត្រឡប់ទៅវិញអេគំគិតថានាងអាចគិតបានសោះអត់ទៅអើយមកអើយឡើងឡើងខ្ញុំចង់ទៅមើលចង់នៅនឹងទេទោះបីនាងចង់នៅឬកំចង់នៅក៏នាងត្រូវតែនៅទីនេះដែររហូតដល់ខ្ញុំប្រកាសចិត្តថានាងអាចកែប្រែដូចគេដូចដើមវិញបានតែខ្ញុំចង់នៅនេះឯងខ្ញុំចង់ត្រឡប់ទៅទីនេះវិញខ្ញុំចង់ទៅវិញនាងអត់មានទេហេហើយជីវិតនាងក៏គ្មានសល់ពីណាគេទៀតដែរក្រៅពីខ្ញុំនាងត្រូវតែស្ដាប់ខ្ញុំខ្ញុំជាអ្នកព្យាបាលរបស់នាងខ្ញុំមិនស្ដាប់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 ខ្ញុំបន្តវាជាមួយនឹងក្មេងមានបញ្ហាដូចជានាងថ្ងៃនេះនាងធ្វើជ្រុលពេកឯងដឹងខ្ញុំប្រាប់ទៅយូរប៉ុណ្ណាដើម្បីដឹងស្ដាយជាមួយពលីដែលនាងចោទខ្ញុំកុំឲ្យពេលវេលាដែលខ្ញុំខាតទៅខាតជាសាប់មកអសោះហើយខ្ញុំក៏មិនព្រមឲ្យពេលវេលារបស់ខ្ញុំខាតចោលប្រយោជន៍ដែរបងព្រមឈប់មកលមលមួយខ្ញុំតែខ្ញុំនឹងធ្វើឲ្យពេលវេលារបស់អញខាតរហូតដល់តោះហើយនេះនឹងតែខ្ញុំស្អប់ស្អីជាងគេក្នុងជីវិតនេះទី1គឺការផ្សាំងផ្សាទី2គឺការខាត់ពេលទី3គឺការចាញ់អ្នកដទៃទី4ខ្ញុំស្អប់ប្រភេទមនុស្សដែលធ្វើឲ្យអ្នកជុំវិញខ្លួនពិបាកមកគ្នាខ្ញុំស្អប់បំផុតមនុស្សដែលចេះដឹងអង្គេខ្ញុំស្អប់បំផុតត្រូវគេបង្ខំស្អប់បំផុតគឺមនុស្សចាស់អន់ចរិត
ំមនុស្សដែលខ្ញុំស្អប់បំផុតនោះគឺពូឯងនឹងហើយល្អបើស្អប់ខ្ញុំមិនចូលចិត្តខ្ញុំទេក៏ឆាប់កែចរិតបើនាងមិនកែទេខ្ញុំក៏ព្រមលែងដូចគ្នាផ្លូវចេញពីកន្លែងនេះអត់បានមិនកែធ្វើអញ្ចឹងពីមុនឯងមិនមែនអញ្ចឹងទេណាមិនក៏ឥឡូវប្រែចរិតទៅជាអញ្ចឹងឯងមិនអាណិតមកខ្លះទេខ្ញុំមានអីត្រូវអាណិតម៉ាក់ចុំម៉ាក់ហើយនឹងប៉ាមានអាណិតខ្ញុំវិញអត់ហេតុអីមិនម៉ាក់ប្រមឲ្យប៉ាទៅចោលខ្ញុំហេតុអីមិនម៉ាក់ហើយនឹងប៉ាប្រមឡើងគ្នាហេតុអីមិនទុកខ្ញុំទៅជាក្មេងកំរៀងអញ្ចឹងម៉ាក់រូម៉ានីឯងឈប់ដាក់សម្ពាធឲ្យម៉ាក់ទៀតបានទេម៉ាក់នឹងប៉ាឯងវាមិនអាចតែដាក់សម្ពាធឲ្យខ្ញុំគឺម៉ាក់ប៉ាទៅវិញចាប់ពីថ្ងៃនឹងទៅបើម៉ាក់ប៉ាមិនព្រមទៅគ្នាវិញទេខ្ញុំនឹងដើរលេងផឹកស៊ីហើយខ្ញុំដេកមិនផុសទៀតមកពីឯងជាមនុស្សបែបហ្នឹងហើយក្បាលរឹងបែបហ្នឹងហើយបំប៉ាឯងស្អប់ឯងមិនត្រឡប់មករកឯងវិញប៉ាស្អប់ខ្ញុំម៉ាក់ក៏ស្អប់ខ្ញុំម៉ាក់យកតែគេក៏ដឹងទៀតយកមកធ្វើអាជីវកម្មខ្ញុំឥឡូវមកខ្វល់ទៅស្អីបណ្ដោយឲ្យខ្ញុំទៅតាមជីវិតខ្ញុំហ្មងទៅម៉ាក់គ្មានចេតនាអញ្ចឹងទេកូនម៉ាក់សំទោសថ្ងៃក្រោយមិនបាច់នាំនាងមកទីនេះទៀតទេនាងចង់ដើរទៅតាមផ្លូវណាក៏បណ្ដោយទៅតាមនឹងទៅបើអនុកែប្រែនាងបានទេក៏បណ្ដោយទៅតាមនឹងចុះម៉ាក់បកលឯងទៅឲ្យអនុចាត់ចែងលើជីវិតឯងហើយអញ្ចឹងឯងមិនបាច់មកទៀតទេម៉ាក់មិនខ្វល់ម៉ែបើតែខ្ញុំជាកូនម៉ាក់ម៉ែមែនទេឯងជាកូនម៉ាក់តែម៉ាក់នេះវាអសមត្ថភាពអសមត្ថភាពនឹងកែប្រែឯងហើយអញ្ចឹងម៉ាក់បកលឲ្យគេបាទអនុគេឲ្យទឹកឯងធ្វើអីក៏ធ្វើតាមគេទៅហើយមិនបាច់មករកម៉ាក់ទៀតទេម៉ាក់មិនខ្វល់ម៉ាក់មិនខ្វល់ពីជីវិតឯងទៀតទេម៉ាក់ហត់ណាស់ទៅណាបងដៃរំលងញ៉ាំបាយអត់អត់កុំសង្ឃឹមថាខ្ញុំស្ដាប់តាមជាពួកអីផ្សាយពេលគួតជុំលៀមរំលងជុំលៀមខ្វេះគួតជុំលៀមរំលងជុំបងចាប់នាងចាប់នាងចូលមកត្រូវដែរនេះចុះអុយណែរំនេះជប់ធ្វើចរិតបែកបែកទៀតហើយជួយទៅក្នុងផ្ទះខ្ញុំចូលទេអាណាភ្លើងចូលទេអូអូចូលមកជួយខ្ញុំអូខ្ញុំខកចាំបងឯងថារំនេះមិនចេះចាញ់អ្នកណាទេចាំនេះចាំនេះវាឈួតឈប់តាមតនេះអូយកន្លែងស្អីហ្នឹងស្ងាត់ម៉េះកុំនឹកស្មានថាខ្ញុំចាញ់ឲ្យសោះអាពុនុឡប់ស្គាល់រមណីយទីពេកហ្នឹង
ូយតិចតិចចឹងអូយគួរខ្លាចអូយសេចក្ដីប្រោកប្រោកនេះឬក៏ខ្មោចចូលទៅក្នុងតែវិញអូយអាសេចក្ដីនេះសាលេងខ្ញុំចង់ទៅវិញឯងខ្ញុំចង់នៅនឹងឯងនាងដល់តែខ្ញុំខាតពេលប៉ុណ្ណាជាមួយនាងអត់ចាប់ចូលទៅក្នុងវិញខ្ញុំចុកអូយនាងចង់ទៅណាដឹងតែខ្ញុំខាតពេលប៉ុណ្ណាជាមួយនាងអត់អូយមិនដឹងថាខាតពេលហើយព្រមលេងតែអពុឈួតអីនេះខ្ញុំព្រមនឹងធ្វើស្អីបានស្រេចតិចទេលេងអត់ទៅឯងអត់ទៅលេងខ្ញុំអពុឈួតអពុឡាអពុណោះឡាប់អពុណោះបារឹងហ៎អពុអពុឆ្កត់ញ៉ាំអត់ទៅជាមួយតែអត់ទៅតែអត់ទៅតែញ៉ៃអូយអត់ទៅតែអូអូយអូយអាយឈឺនេះកុំចង់ខ្ញុំចង់ហូបបន្លែមកលឿនមកលេងកុំចង់ខ្ញុំចង់ហើយមិនបាច់ចង់ខ្ញុំចង់អូយចាប់ពីពេលនេះតទៅបើសិនជានាងមកព្រមនៅស្គីមស្គីមសាប់តាមវិជាខ្ញុំទេខ្ញុំនឹងចង់នាងឲ្យជាប់រហូតដូចជាឆ្កែឈួនអញ្ចឹងបើសិនជាប្លែងនឹងដាក់ខំគេខំឯងពេញហ្នឹងខ្ញុំមិនជាឆ្កែឈួនទេបើខ្ញុំជាឆ្កែម៉ែណាខ្ញុំជាឆ្កែពូចំបាំងបើបងឲ្យហ៊ានធ្វើអញ្ចឹងដាក់ខ្ញុំណាខ្ញុំនឹងខំបងឯងរហូតដល់ឈួនហ្មងល្អតានាងប្រាប់ខ្ញុំអញ្ចឹងខ្ញុំនឹងត្រៀមខ្លួនទុកមុនសម្រាប់តែឆ្កែឈួនដាក់ស្រែកដុល្លារខំគេខំឯងអញ្ចឹងខ្ញុំគួរតែដាក់ច្បាក់នាងថែមទៀតអត់បាយខ្ញុំស៊ីខាងមាត់ញ៉ាំបាយភ្លាមខ្ញុំស៊ីអត់ខាត់ខាងមាត់ភ្លាមចាប់លេបភ្លាមលេបខ្ញុំស៊ីអត់ខាត់បាននេះជាអ្នកបង្ខំខ្ញុំណាពីហើយលេបភ្លាមលេបអញណាចេះស្ដាប់គាត់ខ្ញុំបើល្អខ្ញុំស្អប់ពីលោកអីជាងគេអត់ជឿណាស់ពីទាំងអស់
ចិត្តខ្មែរនាំប្រើឈឺក្បាលហោះម៉ាក់ប៉ាហើយមិនញុំនោះម៉ាក់ញុំនោះប៉ាញុំសង្កាឈុំតាម៉ាក់ខកហើយបើខកហើយឆាប់ទៅងុយទឹកទៅហៀនខ្ញុំទៅសាលាខ្ញុំចង់ត្រឡប់ទៅវិញអូនបរឹងរួចអសនហើយម្នេះឬក៏ចង់ខ្ញុំចង់ដូចយប់មិញទៀតហើយលើកនេះខ្ញុំអត់ចិត្តទន់ទេខ្ញុំក៏មិនលែងនាងទៀតដែរខ្លាំងឬក៏មិញនឹងប្រាប់ហើយតើថាចង់នៅនឹងទេសោកកន្លែងនោះឲ្យសោកបងអញទៀតនាងសោកខ្ញុំតែនាងគ្មានបណ្ណាគេទៀតទេខ្ញុំនៅមានម៉ាក់ម៉ាក់គាត់មិនបោះបង់ខ្ញុំចោលទេហើយខ្ញុំនៅមានរិទ្ធិខ្ញុំទៀតនាងគ្មានបណ្ណាគេទៀតទេទោះសារបងនាងនិងខ្ញុំហើយចាប់ពីពេលនេះទៅនាងត្រូវចាប់ដើមជីវិតថ្មីមិត្តភក្តិចិត្តចាប់យ៉ាប់ក៏ឈប់ហូបអានទេដែរចំណែកម៉ាក់បងនាងគាត់ទៅសម្រាប់ព្យាបាលនៅមន្ទីរពេទ្យម៉ាក់គាត់ឈឺអីគេខ្ញុំជឿថាគាត់ឈឺឯងបងខកបងនាងមិនដឹងទេចាំខ្ញុំប្រាប់នាងចុះម៉ាក់បងនាងគាត់មានជំងឺបេះដូងគាត់តែងតែឈឺនៅពេលដែលនាងធ្វើមិនល្អដាក់គាត់ហើយពេលខ្លះគាត់ក៏ស្លាប់នៅពេលដែលនាងធ្វើមិនល្អដាក់គាត់កោះខខ្ញុំអត់ឈឺទេបងគាត់តកខ្ញុំម៉េចម៉ាក់ខ្ញុំគាត់មិនកើតអីទេម៉ាក់គាត់សុខភាពល្អសោះអីនោះខ្ញុំទៅហៅម៉ាក់ខ្ញុំវិញអុយនាងហៅគាត់មិនឃើញទេបើនាងហៅគាត់ឃើញនាងក៏ជាដាំហេតុដែលធ្វើឲ្យគាត់មានគ្រោះថ្នាក់ដល់ជីវិតដែរពេលនេះនាងគាត់នៅនៅឆ្ងាយពីគាត់មួយរយៈប៉ុន្តែបើសិនជានាងចង់ទៅហៅគាត់វិញនាងអាចនឹងបាត់បង់គាត់មួយជីវិតកថាបានម៉ាក់គាត់នៅណាយើងអសុំតោះមិញចៅគប់ចោលលេងតោះមករករឿងយើងមែននាងសិតថ្មីលេងខ្លាំងបែបនេះចង់ត្រូវមែនជីវិតរបស់មីងអាចស្លាប់ទៅពេលណាក៏បានតែសម្រាប់រូបមីងមីងមិនចង់ឃើញគេលំបាកមីងមិនចង់ឲ្យគេរស់តែលំបាកទេណាខ្ញុំដាំអង្គដល់អ្នកដែលគាត់ធ្វើមហូបនេះផងហើយក៏ចង់សុំទោសបានដូចគ្នានឹងដឹងថាពីណាគេជាអ្នកធ្វើមែនបើដឹងហើយក៏ល្អហើយចាំមកច្បាស់ណាថាមនុស្សសែម្នាក់នោះគឺបារម្ភគ្រប់យ៉ាងពីនាងមិនថារឿងហូបចុកមិនថារឿងសោត